ជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានតារាខ្មែរនីមនីនាតមិនត្រូវការស្នេហាគ្រាន់តែជួបពាក្យហើយឆ្លោះគ្នានោះទេតារាសម្ដែងខ្មៅស្រអែមរូបស្រស់កញ្ញានីមនីនាតបានឲ្យដឹងថាបន្ទាប់ពីមានរឿងជាមួយអតីតគូដណ្ដឹងរួចមកពេលនេះនាងមិនត្រូវការស្នេហាមិនច្បាស់លាស់បែបคล้ายคล้ายដោយគ្រាន់តែជួបពាក្យហើយក៏មានរឿងជាមួយគ្នានោះទីទេព្រោះនាងត្រូវការបរិសម្នាក់ដែលពិតប្រកបជាមួយនាងដែលឲ្យតម្លៃស្រឡាញ់នាងនិងក្រុមគ្រួសារយ៉ាងពិតប្រកបអ្វីដែលសំខាន់នោះតារាទឹកភ្នែកអះអាងថាចំណងស្នេហាថ្មីរបស់នាងដាច់ខាតត្រូវតែមានពិធីអភិភិពាជាមួយគ្នាព្រោះនាងមិនត្រូវការស្នេហាបែបលាក់កំបាំងឡើយប៉ុន្តែនាងថាមិនអាចកំណត់ពេលវេលារៀបការជាក់លាក់នៅពេលណាឡើយនីមនីនាតបានបាត់មុខពីការថតសម្ដែងភាពយន្តមួយរយៈធំតាំងពីនាងរកភាពអាម៉ាស់ត្រូវអតីតគូដណ្ដឹងអនិច្ចជនខ្មែរមកពីអាមេរិកលោកអ៊ុងស៊ូឡាងប្តឹងនាងទៅតុលាការដោយទាមទារប្រាក់សំណងដល់ទៅ100,000 ដុល្លារទើបធ្វើឲ្យនីមនីនាតហើយបាក់ស្បាតលែងចង់បង្ហាញមុខតាមបណ្ដាញកម្មវិធីអ្នកសិល្បៈតទៅទៀតប៉ុន្តែមុនីនាតនៅតែអាងថាសម្រាប់នាងមិនបានលាក់មុខទៅណាទេគឺនៅតែថតសម្ដែងដូចមុនអញ្ចឹងហើយនៅឆ្នាំ2020នេះនាងត្រូវទទួលថតពីរឿងឲ្យទូរទស្សន៍ពីរផ្សេងគ្នាគ្រាន់តែទទួលការថតរឿងហៀណាដែលខ្លីៗប៉ុណ្ណោះបើរឿងវែងពេកនាងមិនថតឡើយព្រោះគ្មានគ្រប់គ្រាន់ឲ្យគេមនីនាតបន្តថានៅឆ្នាំ2020នេះដែរនាងក្រុងបង្កើតមុខរបបតខ្លួនមួយប៉ុន្តែមិនទាន់អាចនិយាយឲ្យបានច្បាស់លាស់ពីអាជីវកម្មនោះទេព្រោះចាំឲ្យចេញជារូបរាងសិនមុខរបរថ្មីក្រៅពីសិល្បៈនោះអាចតាក់ទងទៅផ្នែកគ្រឿងសម្អាងច្រើនជាងអ្វីដែលគួរឲ្យកត់សម្គាល់ផងដែរអំឡុងពេលបាត់ខ្លួនមួយរយៈធំពីអាជីពសិល្បៈនេះនីមនីនាតបានទិញផ្ទះវិឡាតម្លៃមិនក្រោម300,000 ដុល្លារឡើយនៅបរិយាជីបម៉ុងឡែនទី1ផ្លូវមុងរធីហើយនាងថែមទាំងបានធ្វើពិធីឡើងផ្ទះនោះដោយស្ងាត់ស្ងាត់ទៀតផងប្រភពឲ្យដឹងទីថានីមនីនាតកំពុងសាងស្នេហាថ្មីរស់នៅលើវិថីវីឡាស្កឹមស្កៃនោះប៉ុន្តែនាងព្យាយាមលាក់លៀមបរោះដែលមានទ្រពជ្រុកស្ដំនោះមិនឲ្យគេស្គាល់ឡើយនីមនីនាតបានអះអាងថានាងគ្មានលាក់សង្សារឯណានៅលើផ្ទះទេគឺកំណាន់ចិត្តដែលនាងកំពុងរស់នៅជាមួយគ្នានោះមានតែប៉ាម៉ាក់និងបងប្អូនរបស់នាងនេះឯងនាងថាចំពោះរឿងឡើងផ្ទះនោះនាងមិនចង់និយាយទេប៉ុន្តែនាងពិតជាបានតែងផ្ទះនិងរស់នៅបរិយខាងលើមែនក្រោយជួបរឿងអតីតគូដណ្ដឹងប្តឹងឡើងតុលាការនេះនីមនីនាតកាន់តែមានជីវភាពប្រែប្រួលហើយពេលនេះនាងរស់នៅផ្ទះល្វែងម្ដុំផ្សារបឹងឈូកក្បែរពោចិនតុងទៀតប៉ុន្តែនាងបានមករស់នៅ
ផ្ទះវិឡាសកំស្កៃមិនចាញ់អ្នកនាងកាតុនិងកុលដាវីដែលកំពុងរស់នៅបរិយតែមួយនេះឡើយប៉ុន្តែដរាបណានីមនីនាតនៅតែមិនក្លាហានបង្ហាញមុខគូស្នេហ៍ថ្មីនោះទេនាងនៅតែត្រូវគេនាំគ្នាខ្សឹបខ្សៀវគ្នាថាមានគូស្នេហ៍អាកំបាំងក្រោយខ្នងតទៅទៀតជាមិនខានព្រោះថាពេលនេះអាជីពសិល្បៈរបស់នាងកំពុងតែស្ងប់ស្ងាត់តែជីវភាពរបស់នាងកាន់តែហក់លោតឡើងទៅវិញព័ត៌មានតារាបន្តម៉ែរយនឹងដួងមនិចបង្ហាញអាកំបាំងរាងស្វែលស្អាតរូបភាពជាច្រើនសន្លឹករបស់តារាស្រីដួងមនិចត្រូវបានក្រុមហ៊ុនអជុកជ័យមួយសម្រាប់យករូបរួមការងារនិងថតរូបផ្សព្វផ្សាយផលិតផលដួងមនិចជាតារាស្រីមានរាងស្លីមហើយការងារកំពុងជោគជ័យព្រោះតែរាងស្អាតទើបម៉ែរយសម្រាប់យកតារារូបនេះបញ្ចូលក្នុងការងារផ្សេងៗសម្រាប់ផ្សាយអ្វីដែលល្អដល់អតិថិជនលើសពីនេះម៉ែរួយនិងម៉ណិចបង្ហាញរាងស្រលន់បងអួតគ្នាធ្វើឲ្យម្នាក់ម្នាក់លន់មាត់សរសើរថាពិតជាស្រីស្អាតគួរឲ្យទាក់ទាញមែនបើនិយាយពីម៉ែរួយវិញឃើញថាស្អាតខ្លាំងតែម្ដងតារាមួយចំនួនចាញ់សម្រស់តែម្ដងនេះជាការបង្ហាញឲ្យឃើញពីវិធីនានាដែលម៉ែរយមានចំពោះអាកំបាំងបែបណាម៉ែរយពេញចិត្តជួយជាយោបល់ប្រសិនបើបងប្អូនពេញចិត្តចង់ស្វែងយល់សារៈសំខាន់នៃការរក្សារាងស្វែល្អគូបញ្ជាក់ផងដែរថាក្រុមហ៊ុនរបស់ម៉ែរយបង្កើតឡើងដោយក្តីស្រឡាញ់ភាពស្មោះត្រង់ដើម្បីជួយដល់មនុស្សរួមលោកតំណាងចែកចាយនិងអតិថិជនតំណាងចែកចាយទទួលបានកម្រៃយ៉ាងពិតប្រាកដដើម្បីចិញ្ចឹមគ្រួសារអតិថិជនវិញទទួលបានភាពស្រស់ស្អាតនិងសុខភាពល្អមាំមួនយ៉ាងពិតប្រាកដសម្រាប់ក្មេងជាងវ័យក្រុមហ៊ុនតែងតែរិះរកផលិតផលល្អៗដើម្បីជួយផ្ដល់ភាពស្រស់ស្អាតជូនមនុស្សរួមលោកនិងអតិថិជនមើលឃើញមនុស្សសពថ្ងៃមានភាគរយនៃការធាត់លើសគីឡូច្រើនសុខភាពមិនសូវល្អរាងមិនសូវស្អាតមានក្បាលពោះម៉ែរយម្ចាស់ក្រុមហ៊ុនបានសម្រេចចិត្តផលិតផលស្តង់ដាមួយដែលហៅថា Coco និង Fide ជួយសម្រួលដល់អ្នកដែលមានរាងធាត់លើសគីឡូលើសជាតិខ្លាញ់យើងដឹងហើយថាបើយើងធាត់ពេកវាប្រឈមទៅនឹងជំងឺជាច្រើនឆាប់ហត់ឆាប់អស់កម្លាំងជាពិសេសបាត់ទំនុកចិត្តលើខ្លួនឯងដោយសាររាងមិនស្អាតពិបាករកខោអាវស្លៀកពាក់បានសមរម្យមូលហេតុនេះហើយទើបមានផលិតផលអាហារបំប៉ន Coco Fide នេះឡើងម៉ែរយបញ្ជាក់យ៉ាងច្បាស់ថាផលិតផលអាហារបំប៉ន CocoFide ផលិតតាមស្តង់ដា Gren A ចុះបញ្ជីពីក្រសួងសុខាភិបាលប្រទេសថៃនិងកម្ពុជាដែលបញ្ជាក់បានពីគុណភាពខ្ពស់ប្រើហើយជួយឲ្យរាងស្អាតសុខភាពល្អសម្រស់ក្មេងជាងវ័យស្បែកភ្លឺស្រស់ថ្លាយ៉ាងពិតប្រាកដហើយមិនប៉ះពាល់ថ្ងៃមុខនោះឡើយអតីតជនជាច្រើនរាប់សែននាក់ហើយដែលប្រើប្រាស់ផលិតផលនិងសរសើរមិនដាច់ពីមាត់ពីអាហារបំពន់
Coco Friday ក្នុងនោះក៏មានស្រីស្អាតឌូងម៉ាណិចផងដែរដែលចេញមកទំលាយអាកំបាំងថានាងមានរាងស្វែលស្អាតព្រោះតែប្រើជ្រើសយកផលិតផលមួយនេះមកប្រើដែលធ្វើឲ្យអ្នកណាក៏លន់មាត់ថានាងពូកែថែរៀងដែរសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា